មកលើកនេះមកទាំងគូតែមកតាមម្ដងបងណាចាជាមួយនឹងត្រែបេងហើយនឹងទឹកសម្អាងបេងបងណាចាតើបងបាញ់ឆ្នាំយូរតរបងណាចាបើសិនបងប្អូនស្នេហ៍នឹងពេញចិត្តអាចធ្វើការថ្មបានបងណាចាគឺមកនេះថាគឺមានសុខច្រើនមែនតើចាសម្រាប់បងប្អូនស្នេហ៍នឹងពេញចិត្តអាចមកមើលដល់ទីតាំងបន្តបានបងណាចាជាមួយនឹងពកបេងឆ្នាំបងប្អូនចាយើងបាញ់ជាមួយនឹងពកបេងបងប្អូនចាគឺយើងអាចពកបេងធ្វើតិចតិចចាជាមួយនឹងពកនេះផងឯងគឺសុខច្រើនមែនតើចាបងសិស្សយកបងប្អូនស្នេហ៍នឹងពេញចិត្តអាចមើលដល់ទីតាំងបានបងប្អូនណាចាជាមួយនឹងតុកសម្អាងនឹងព្រែចាគឺមានក្នុងស្តុកច្រើនមែនតើចាជាប្រភេទព្រែបេងបងប្អូនណាចាណាត់វិញណាត់8គុណ2ណាត់ដូចគ្នាចាជាមួយនឹងបេងខ្មែរតែម្ដងបងប្អូនណាចាចំណែកឯក្បាលនេះគឺប៉ັດជាប្រយ៉ាស្អាតស្អាតមែនតើបងប្អូនណាចាចំណែកក្បាលព្រែចាគឺប្រយ៉ារូបអស់មានស្អាតស្អាតតែម្ដងចាតែតាមតែដៃជាងអំឡងតែតែដៃជាងបាញ់ខ្ញុំតាមការខាត់លៀនបងប្អូនណាចាចំណែកអតុកស្បាំងវិញបងប្អូនជាប្រភេទឈើបេងដូចគ្នាបងប្អូនណាចាគឺយើងបាញ់ជាមួយនឹងបកបេងចាស់ចាជាមួយនឹងបាញ់ដៃគឺយើងបាញ់ជាមួយនឹងបកបេងចាស់បន្តិចបងប្អូនណាចាចំណែកអតុកនេះគឺយើងបាញ់ជាមួយនឹងបេងខ្ចីចាបងប្អូនណាចំណែកអតុកសម្អាងនេះបងប្អូនតូចល្មមប្រាមែនតើបងប្អូនណាចាមិនតូចតិចមិនធំទេចាគឺដាក់មួយឈុតនេះពិតជាស្អាតមែនតើបងប្អូនណាសម្រាប់បងប្អូននៅក្នុងទីក្រុងភ្នំពេញបងប្អូនណាចាបើសិនជាគាត់មានពេលទំនេរគាត់អាចមើលដល់ទីតាំងផ្ទាល់បានចាបើសិនជាបងប្អូនគាត់មិនសូវជាមានពេលទំនេរប៉ុន្មានក៏គាត់អាចធ្វើការខំងបានដូចខ្ញុំបងប្អូនណាចាតាមរយៈពេចា Telegram ក៏បានវាគាត់តាក់ទងតាមលេខទូរស័ព្ទខាងក្រោមហ្នឹងក៏បានដែរបងប្អូនណាចាចាខ្នាត1ម៉ែត្រ8គុណ2ម៉ែត្របងប្អូនណាចាចំណាយ MB ចំភាមួយវិញបងប្អូនណាគឺកម្រាស់5ហ៊ុនចាបងប្អូនជាមេចំនួនមិនសូវជាមានក្បាច់ប្រមាណទេចាមេចំនួនធំដែរបងប្អូនណាសម្រាប់បងប្អូនតាមបណ្ដាខេត្តចាក៏របស់គាត់ឆ្លៃទៅចាក៏អាចធ្វើការខំងបានដូចគ្នាចាគាត់ធ្វើការខំងតាមរយៈពេចាឬក៏ Telegram ឬក៏គាត់គណនាមកតាមលេខទូរស័ព្ទខាងក្រោមហ្នឹងក៏បានបងប្អូនណាចាគឺខាងនេះខ្ញុំមានសេវាកម្មដឹកជញ្ជូនជូនបងប្អូនចាគ្រប់25ខែក្រុងបងប្អូនណាចាThank you.
ស្អាតមែនទែនបងប្អូនណាចាពីបាញ់ឆ្នាំរួចរាល់ចាជាមួយនឹងបរិដាបងប្អូនចាំតម្លៃតាមខែ780ដុល្លារតែបអសាជីខ្សែផងតម្លៃត្រឹមតែ850តែប៉ុណ្ណឹងបងប្អូនណាចាជាប្រភេទក្រែបេងខ្មែរចាចាខាងនេះខ្ញុំទិញតែទឹកដៃជាងតម្លាំងទាំងទឹកដៃជាងបាញ់ថាបងប្អូនណាចាទាំងការដកខាត់លៀបជូនបងប្អូនចាសូមជម្រាបបងប្អូនស្វាគមន៍យ៉ាងពេញចិត្តអាចនាំមកដល់ទីតាំងផ្ទាល់បានបងប្អូនចាជាមួយនឹងបងអីផងដែរគឺមានក្នុងស្តុកច្រើនមែនទែនចាសម្រាប់បងប្អូនធ្វើការជ្រើសរើសយកមកណាមួយបងប្អូនចាគឺមានច្រើនគ្រប់ក្រែគ្រប់មកតាមដងមកស្វាគមន៍ថាសក្រមសិតឬក៏សក្រមបាត់ដេឬក៏បេងសិតយ៉ាងប៉ុណ្ណឹងចាគឺមានច្រើនមែនទែនចាទាំងទូសំអាងទាំងក្រែបងប្អូនណាចាបើយើងដាក់ជាឈុតបែបនេះគឺស្ទីលនេះមែនទែនបងប្អូនចាមួយឈុតនេះចាសម្រាប់បងប្អូនស្លាញ់ចិត្តអាចអង្គុយដល់ទីតាំងផងបងប្អូនណាចាគឺថានៅខ្ញុំមានសេវាកម្មអតិថិជន25ខែក្រុងជួយបងប្អូនណាចាមិនថាបងប្អូនទៅនៅតាមបណ្ដាខេត្តណាទេចាគឺនឹងខ្ញុំដឹកជូនបងប្អូនគ្រប់ខេត្តទាំងអស់បងប្អូនណាចាសម្រាប់បងប្អូនក្នុងទីក្រុងភ្នំពេញវិញចាគឺនឹងខ្ញុំមានសេវាកម្មព្រីដឹកទីក្រុងជួយបងប្អូនផ្សព្វតាមដងចាចំណែកក្បាលក្រែនេះបងប្អូនចាកលយាវាប៉ັດជាផុសមកស្អាតស្អាតមែនទែនចាគឺផុសមកចេញមកពីសាច់ឈើតែម្ដងបងប្អូនណាចាជាមួយនឹងបងនេះដែរចាជាមួយប្រាំងបេងបងប្អូនណាចាខ្នាតនេះម៉ែត្រ8គុណ2ម៉ែត្រចាចំណែកឯម៉េតចំហៀងវាវិញកម្រាស់5ហូនបងប្អូនណាចាដូចជាបងប្អូនឃើញស្នាប់ហើយចាខាងនេះខ្ញុំគឺមានទាំងរលុបទាំងរមៀតចាគឺនាងខ្ញុំ
ខាត់បាញ់ថ្នាំជូនបងប្អូនយ៉ាងស្អាតតាមដងចាមិនឲ្យបងប្អូនមានទំនុកចិត្តចិត្តខ្លាំងណាស់ទេបងប្អូនចាជាមួយប្រភេទត្រីនេះខ្ញុំដែរចាសម្រាប់បងប្អូនធ្វើការជ្រើសរើសឆ្នាំប៉ុណ្ណាចា
ជាប្រភេទក្រែបេងសិនបងប្អូនណាខ្នាត1ម៉ែត្រ8គុណ2ម៉ែត្រចាស់តាក់តុកសម្អាងទាំងទូកទាំងក្រែទាំងបងប្អូនណាចាគឺឈុតនេះគឺបេងសិតតែម្ដងបងប្អូនណាចាមិនថាបងប្អូននៅតាមបណ្ដាខេត្តណាទេបងប្អូនណាចាគឺគាត់អាចធ្វើការខមបានដូចគ្នាចាមិនថាបងប្អូននៅចិត្តឬឆ្ងាយទេចាគឺអ្នកខ្ញុំមានសេវាកម្មដឹកជញ្ជូនជូនបងប្អូនគ្រប់25ខេត្តក្រុងតាមដងបងប្អូនណាចាជាមួយនឹងជំនួយដែរបងប្អូនចាតម្លៃសមរម្យចាមិនថ្លៃពេកទេចាគឺយើងប្រើបានយូរអង្វែងនឹងបងប្អូនណាចាគឺតកូនតចាយតាមដងចាជាមួយនឹងមុខនេះចាចាំបងប្អូនស្រឡាញ់ពេញចិត្តអាចមកដល់ទីតាំងផ្ទាល់បានបងប្អូនណាចាទីតាំងនេះខ្ញុំនៅបរិយាកាសថ្មីចំការរួមកម្ដង3ខាងជើងវត្តសរសៃបងប្អូនណាចាគឺមានច្រើនបងប្អូនចាចាមេក៏ចិត្តយប់ណាស់ហើយចាជាប្រភេទក្រែបារាំងណាបងប្អូនណាចាខ្នាត1ម៉ែត្រ8គុណ2ម៉ែត្រចាប្រភេទឈើបេងសឹកបេងខ្មែរបងប្អូនណាចាហើយឆ្លៀតមកមើលបានបងប្អូនណាចាគឺមានក្នុងស្តុកច្រើនមែនទែនចាជាប្រភេទត្រែបារាំងណាបងប្អូនណាចាជាមួយនឹងម៉ូតក្រែនេះផងដែរចាមិនសូវជាមានម៉ូតក្បាច់អីច្រើនទេចាគឺសាមញ្ញសាមញ្ញចាសម្រាប់បងប្អូនដែលគាត់មិនស្រឡាញ់ម៉ូតក្រែក្បាច់ចាគឺអាចគាត់អាចកំងម៉ូតនេះបានចាដោយសារជាម៉ូតនេះគឺធម្មតាធម្មតាមែនទែនចាមិនសូវជាមានម៉ូតក្បាច់អីច្រើនទេចាគ្រាន់តែយើងមានម៉ូតចុងជើងតិចតិចឆ្លាក់ផ្ដើមប៉ុណ្ណេះចាមិនមានជាម៉ូតអីច្រើនឆ្លាក់ដោយមានរមៃទេចាសម្រាប់បងប្អូនដែលគាត់មិនស្រឡាញ់ម៉ូតក្រែក្បាច់ណាប៉ុណ្ណេះចាគឺគាត់អាចធ្វើការកំងបានចាគឺសំសំតែម្ដងជាមួយនឹងតុកស្អាតដូចគ្នាបងប្អូនណាចាគឺដាក់មួយឈុតនេះទៅគឺសំគ្នាមែនតើចានេះជាប្រភេទតុកស្អាតឈើបេងបងប្អូនណាចា
ចូលបញ្ជាក់ដល់បងប្អូនហើយចាទឹកសម្អាងតម្លៃត្រឹមតែ230តែបងប្អូនណាចាចំណែកអាក្រែមនេះតម្លៃត្រឹមតែ800ដុល្លារតែបងប្អូនណាចាគឺតម្លៃធូរមែនទេចាមួយឈុតនេះតម្លៃត្រឹមតែ1,030ដុល្លារតែបងប្អូនណាចាបញ្ជាក់ប្រាប់អញ្ញាចាគឺស្អាតចាទានដូចក្នុងការឡើងបងប្អូនណាចាមិនស្អាតមិនយកលុយចាតាមរនុគឺនឹងខ្ញុំបាញ់ថ្នាំជូនបងប្អូនចាគឺដកខាត់លាបអញថ្នាំជូនបងប្អូនតែម្ដងប៉ុណ្ណាចាមិនឲ្យជំនាញតែពងទៅបានបងមកបងប្អូនអរគុណចឹងនាងខ្ញុំសូមអញ្ជើញមកទីនេះបងប្អូនណាចានេះគឺជាប្រភេទឈើបេងសម្រាប់បងប្អូនណាចាប្រភេទក្រែបារាំងបងប្អូនចាណាត់18កុំពីណាចាយើងបាញ់ជាមួយបងបេងតប់ចាចាចានេះតែបងប្អូនបាញ់ជាមួយបងតាមត្រង់ចាចំណែកតប់ស្នាងដូចក៏ដូចគ្នាបងប្អូនណាចាជាប្រភេទឈើបេងដូចគ្នាចាគឺជាឈើស្អាតតែម្ដងចាទាំងការបាញ់តាមទាំងការខ្លួនបងប្អូនណាចាបងប្អូនអាចនឹងពេញចិត្តអាចកំណត់ដល់ទីតាំងផ្ទាល់បានចឹងបងប្អូនសម្រាប់បងប្អូនទីតាំងចាគឺមានផ្លូវសុខច្រើននៅក្នុងការសម្រាប់បងប្អូនចាចឹងនេះខ្ញុំសុខមកការ live តាមនាំបងប្អូនចាសូម